សូមគោរពទស្សនិកជនដែលកំពុងតាមដានទស្សនាព័ត៌មាន page Facebook ផ្លូវការកងទ័ពជើងគោកនិងអង្គភាពព័ត៌មានដៃគូសហការទាំងអស់នេះគឺជាព័ត៌មានប្រចាំសប្តាហ៍កងទ័ពជើងគោកសូមគោរពអញ្ជើញទស្សនិកជនតាមដានទស្សនាព័ត៌មានសំខាន់ៗដូចតទៅ ជំនាញបច្ចេកទេសជំនាន់ទី1របស់កងទ័ពជើងគោកត្រូវបានបញ្ចប់ដោយជោគជ័យ វគ្គបំពេញជំនាញបច្ចេកទេសចំនួនទី1ឆ្នាំ2020ដែលបានដំណើរការបើកវគ្គអរិយៈពេល7ថ្ងៃកន្លងមកត្រូវបានប្រារព្ធពិធីបិទនៅព្រឹកថ្ងៃទី12ខែសីហាឆ្នាំ2020ស្ថិតក្រោមអធិបតីភាពឧត្តមសេនីយ៍ឯកស៊ុនខាំឡងមេបញ្ជាការរងកងទ័ពជើងគោកឧត្តមសេនីយ៍តូសូសំរិននាយសេនាធិការរងនាយការិយាល័យបច្ចេកទេសកងទ័ពជើងគោកបានឲ្យដឹងថាវគ្គបំពេញជំនាញបច្ចេកទេសចំនួនទី1ស្ដីពីការងារគ្រប់គ្រងនិងផែនការធានាបច្ចេកទេសដែលមានស
ៅតាមបណ្ដាអង្គភាពនីមួយៗកន្លងមកនេះពេលបញ្ចប់វគ្គសិក្ខាកាមទាំងអស់ទទួលបានលទ្ធផលល្អប្រសើរជំនួសមកជូនអាដាមមេបញ្ជាការកងទ័ពជើងគោកឧត្តមស្នេហ៍អាចសួនខំឡោះបានថ្លែងការកោតសរសើរនឹងវេរតម្លៃខ្ពស់ចំពោះយោធាចាននិងសិក្ខាកាមដែលបានសហការល្អខិតខំយកចិត្តទុកដាក់រៀនសូត្ររហូតបញ្ចប់វគ្គទទួលបានលទ្ធផលជោគជ័យគួរជាទីមោទនៈឧត្តមស្នេហ៍អាចសួនខំឡោះបានគូបញ្ជាក់ពីលក្ខណៈពិសេសនិងទូននីតិភារកិច្ចនៃជំនាញនេះដោយជំរុញដល់បណ្ដាអង្គភាពទ័ពត្រូវបង្កើនការហ្វឹកហាត់ដើម្បីធានាបានលើការងារគ្រប់គ្រងបច្ចេកទេសលោកបានបន្តទៀតថាថ្មីត្បិតតែវគ្គនេះមានរយៈពេលខ្លីក៏ពិតមែនប៉ុន្តែបានជួយពង្រឹងធនធានមនុស្សស្របតាមភារកិច្ចចំពោះមុខរបស់កងយោធពលខេមរៈភូមិន្ទក្នុងភារកិច្ចការពារមាតុភូមិនិងប្រជាជនបន្ថែមពីនេះលោកក៏បានផ្ដាំផ្ញើដល់សិក្ខាកាមទាំងអស់ពេលវិលត្រឡប់ទៅអង្គភាពខ្លួនវិញត្រូវយកចំណេះដឹងដែលទទួលបានពីការសិក្សារៀនសូត្រទៅប្រើប្រាស់ឲ្យចំគោលដៅនិងមានប្រសិទ្ធភាពត្រូវស្មោះត្រង់ដាច់ខាតចំពោះជាតិសាសនាព្រះមហាក្សត្រឈរលើមនសិការស្នេហាជាតិគោរពឲ្យបានមឹងម៉ាត់រាល់ទូរនីតិនិងភារកិច្ចរបស់កងទ័ពនិងបទបញ្ជារបស់រាជរដ្ឋាភិបាលក្រសួងការពារជាតិអគ្គបញ្ជាការនិងបញ្ជាការដ្ឋានកងទ័ពជើងគោកត្រូវយកចិត្តទុកដាក់ថែរក្សាការពារគ្រប់គ្រងនិងរក្សាទុកអាវុធយុទ្ធភណ្ឌគ្រឿងចក្រឲ្យបានត្រឹមត្រូវនិងមានសុវត្ថិភាពបន្តអនុវត្តនិងចូលរួមសហការល្អជាមួយអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់និងចូលរួមទប់ស្កាត់ឲ្យបានទាន់ពេលវេលារាល់បទល្មើសផ្សេងៗនិងចូលរួមចំណែកអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពដើម្បីធានាបាននូវសុខសាន្តជូនប្រជាពលរដ្ឋវគ្គហ្វឹកហ្វឺនដ៏សំខាន់មួយត្រូវបានប្រារព្ធបើកនៅកងពលតូចថ្មើរជើងលេខ53កងពលតូចថ្មើរជើងលេខ53បានបើកវគ្គហ្វឹកហ្វឺនពង្រឹងវរៈស្នាតូចលេខ533ដែលមានការអញ្ជើញជាអធិបតីដោយឧត្តមស្នេហ៍ឯកសំអូនមេបញ្ជាការរងកងទ័ពជើងគោកមេបញ្ជាការយុទ្ធភូមិភាគទី5និងមានការអញ្ជើញចូលរួមពីមេបញ្ជាការរងនាយសេនាធិការនាយសេនាធិការរងនាយការិយាល័យនិងនាយទាហានរងពលទាហានព្រមទាំងកម្មសិក្សាការីវរៈស្នាតូចលេខ533នាព្រឹកថ្ងៃទី11ខែសីហាឆ្នាំ2020ឧត្តមស្នេហ៍ឯកសំអូនបានជំរុញដល់យោធាចាស់ត្រូវប្រឹងប្រែងយកបទពិសោធន៍ដ៏ល្អមកបង្ហាត់បង្រៀនដល់សិក្ខាកាមឲ្យងាយយល់ឆាប់ចេះនិងធានាបានគុណភាពហ្វឹកហ្វឺនជាមួយគ្នានោះសិក្ខាកាមទាំងអស់ក៏ត្រូវគោរពវិន័យបទបញ្ជាផ្ទៃក្នុងនិងខិតខំរៀនសូត្រដើម្បីទទួលបានលទ្ធផលល្អនាពេលបញ្ចប់វគ្គលោកឧត្តមស្នេហ៍ក៏បានសង្កត់ធ្ងន់ដល់នីតិហានរងនិងពលទាហានត្រូវជៀសឲ្យឆ្ងាយពីគ្រឿងញៀនបើរកឃើញមានយោធាណាប្រព្រឹត្តគ្រឿងញៀនត្រូវបណ្ដឹងចេញពីជួរតបបន្ថែមពីនោះក៏ត្រូវចូលរួមគ្រប់ច្បាប់ចរាចរណ៍ដើម្បីរក្សាសុវត្ថិភាពនិងអ្នកនៅជុំវិញខ្លួនត្រូវរក្សាអនាម័យតាមការណែនាំរបស់ក្រសួងសុខាភិបាលក្នុងការបង្ការទប់ស្កាត់ជំងឺ COVID-19 ឧត្តមស្នេហ៍ឯកសំអូនបានផ្ដល់ការណែនាំដល់យោធិនត្រូវចូលរួមសហការគ្នាមានសាមគ្គីឯកភាពផ្ទៃក្នុងរួមគិតរួមធ្វើនិងរួមទទួលខុសត្រូវពិសេសត្រូវត្រៀមកម្លាំងអន្តរាគមន៍ជាប់ជាប្រចាំបង្ការក្នុងយថាហេតុណាមួយដើម្បីសង្គ្រោះដល់ប្រជាពលរដ្ឋទាន់ពេលវេលាតាមរបាយការណ៍ឲ្យបានដឹងថាវគ្គហ្វឹកហ្វឺនពង្រឹងវរៈស្នាតូចលេខ533កងពលតូចថ្មើរជើងលេខ53នាពេលនេះនឹងត្រូវបញ្ចប់រហូតដល់ថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2020ផ្ដោតលើមុខវិជ្ជាយុទ្ធវិធីថ្មើរជើងអប់រំចិត្តសាស្ត្រនិងយោធារួមប្រតិបត្តិការរុករកនិងសង្គ្រោះគ្រោះមហន្តរាយ711របស់កងពលតូចលេខ70បន្តចុះបាញ់ថ្នាំសម្លាប់មេរោគជាលើកទី8ដល់បណ្ដាអង្គភាពទ័ពនិងស្ថាប័នស៊ីវិលគិតត្រឹមថ្ងៃទី12ខែសីហាឆ្នាំ2020ក្រុមប្រតិបត្តិការរុករកនិងសង្គ្រោះ711របស់កងពលតូចលេខ70ក្រោមកិច្ចរៀបចំឡើងដោយវេទិកាសម្ព័ន្ធសង្គមស៊ីវិលនៃទីស្តីការគណៈរដ្ឋមន្ត្រីបានចុះបាញ់ថ្នាំសម្លាប់មេរោគជាលើកទី8របស់ខ្លួនដល់បណ្ដាគោដៅផ្សេងៗទាំងអង្គភាពទ័ពនិងអង្គភាពស៊ីវិលសម្ដៅចូលរួមទប់ស្កាត់និងបង្ការជំងឺ COVID-19ដែលកំពុងតែមានការចម្លងចូលពីក្រៅប្រទេសបណ្ដាអង្គភាពទាំងនោះមានដូចជាសាលាវឹកវើដែលចូលសានជុំគិរីខេត្តកំពតមូលដ្ឋានកងយុទ្ធពលខេមរៈភូមិន្ទដែលចូលសានភ្នំធំមរះប្រៅវរៈស្នាតូចលេខ4មជ្ឈមណ្ឌលសុខភាពមរតកដីចោសំណាក់គតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនក្រាំងអំពិលនិងវរៈស្នាតូចលេខ3ខេត្តកំពង់ស្ពឺសកម្មភាពនេះក៏ស្របតាមការអំពាវនាវជាថ្មីរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកាលពីថ្ងៃទី2ខែសីហាឆ្នាំ2020កន្លងទៅ
ដោយសំណូមពរដល់បងប្អូនប្រជាពលរដ្ឋត្រូវប្រុងប្រយ័ត្នខ្ពស់ជាប់ជានិច្ចព្រោះជំងឺរលាកផ្លូវដង្ហើមនេះគឺជាជំងឺឆ្លងរាតត្បាតដល់កាយសាហាវបំផុតដែលពុំទាន់មានថ្នាំព្យាបាលនៅឡើយ យោងតាមអង្គការសុខភាពពិភពលោកបានបញ្ជាក់ថាចំនួនអ្នកឆ្លងជំងឺកូវីដ-19នៅក្នុងពិភពលោកគិតត្រឹមថ្ងៃទី12ខែសីហាឆ្នាំ2020បានកើនឡើងដល់21លាន13,7,742នាក់ដោយឡែកសម្រាប់កម្ពុជាយើងវិញអ្នកឆ្លងមេរោគកូវីដ-19គឺបានកើនដល់271នាក់ខណៈអ្នកព្យាបាលជាមានចំនួន256នាក់ហើយអ្នកជំងឺកំពុងសម្រាប់ព្យាបាលមានចំនួន43នាក់ តាមបញ្ញត្តិរបស់ក្រសួងសុខាភិបាលដើម្បីជៀសវាងការឆ្លងជំងឺដល់កាយសាហាវមួយនេះតម្រូវឲ្យឧស្សាហ៍ដោះលាងសម្អាតដៃជាមួយសាប៊ូឬជែលសម្លាប់មេរោគឬទឹកអាល់កុលរក្សាគម្លាតសង្គមនិងប្រើប្រាស់ម៉ាស់ឲ្យបានជាប់ជាប្រចាំ បានចូលរួមសង្គ្រោះប្រជាពលរដ្ឋក្នុងឧបទ្ទវហេតុបាក់ដងសន្ទួចក្នុងក្រុងប៉ោយប៉ែតដែលបណ្តាលឲ្យមនុស្សស្លាប់និងរងរបួសយ៉ាងហោចណាស់មនុស្ស5នាក់បានស្លាប់និង5នាក់ផ្សេងទៀតរងរបួសធ្ងន់ធ្ងរនៅក្នុងហេតុការណ៍បាក់ដងសន្ទួចសង្កត់ប្រជាពលរដ្ឋនៅក្នុងការដ្ឋានសំណង់អគារមួយកន្លែងក្នុងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅវេលាម៉ោង 1:20 រសៀលថ្ងៃទី12ខែសីហាឆ្នាំ2020បន្ទាប់ពី
ដោយសហការជាមួយកម្លាំងចម្រុះនិងអាជ្ញាធរមូលដ្ឋានក្នុងប្រតិបត្តិការជួយសង្គ្រោះនេះឧត្តមស្នេយ៍តូសេងធីរិនមេបញ្ជាការរងយុទ្ធភូមិភាគទី5និងជានាយស្នងការបានឲ្យដឹងថានៅវេលាម៉ោង 1:20នាទីរសៀលថ្ងៃទី12ខែសីហាឆ្នាំ2020ដងសន្ទូចដុំបន្ទះបេតុងប្រវែង ប៉ុន្តែឲ្យធ្លាក់លើផ្ទះប្រជាពលរដ្ឋខណៈដែលកំពុងសម្រាកជុំគ្នាបណ្ដាលឲ្យប្រជាពលរដ្ឋបាត់បង់ជីវិតចំនួន5នាក់និងរងរបួស5នាក់ដែលហេតុការណ៍នេះបានកើតឡើងនៅក្នុងភូមិគីឡូម៉ែត្រលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតសូមបញ្ជាក់ថាជនរងគ្រោះដែលបាត់បង់ជីវិតទាំង5នាក់ក្នុងហេតុការណ៍នេះមានឈ្មោះថាទី1ឈៀងហុងភេទស្រីទី2យាយឡុងភេទស្រីទី3សេងមួយគៀភេទស្រីទី4ចៅលីភេទស្រីនិងទី5ដ
ីកងយុទ្ធពលខេមរៈភូមិន្ទបានចូលរួមចំណែកយ៉ាងធំធេងក្នុងបុព្វហេតុជាតិមាតុភូមិនិងប្រជាជនឧត្តមស្នងឯកចាប់វ៉ានីមេបញ្ជាការរងកងទ័ពជើងគោកបានកោតសរសើរនិងថ្លែងអំណរគុណចំពោះបងប្អូនយុទ្ធនារីនៃកងយុទ្ធពលខេមរៈភូមិន្ទទាំងអស់ដែលបានបំពេញបេសកកម្មយ៉ាងធំធេងក្នុងបុព្វហេតុជាតិមាតុភូមិថ្លែងក្នុងពិធីជួបសំណេះសំណាលជាមួយយោធិននារីចូលសាធនិវត្តនិងពិការនៃបញ្ជាការដ្ឋានកងទ័ពជើងគោកដែលត្រូវផ្ទេចេញពីក្របខ័ណ្ឌក្រសួងការពារជាតិរបស់កងទ័ពជើងគោកនៅព្រឹកថ្ងៃទី13ខែសីហាឆ្នាំ2020នេះក្នុងនាមអាដាមមេបញ្ជាការកងទ័ពជើងគោកឧត្តមស្នងឯកចាប់វ៉ានីក៏បានរំលឹកឡើងវិញនូវគុណតម្លៃស្នាដៃនិងគុណសម្បត្តិរបស់យោធានារីយើងដែលបានចូលរួមក្នុងការថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមនិងការអភិវឌ្ឍប្រទេសជាតិជាមួយរាជរដ្ឋាភិបាលជាបន្តបន្តរហូតដល់បច្ចុប្បន្នការបន្សល់ទុកស្នាដៃដ៏ធំធេងនេះគឺជាគំរូវីរភាពនិងជាប្រវត្តិសាស្ត្រសម្រាប់អ្នកជំនាន់ក្រោយដែលមិនអាចបំភ្លេចបាននិងដកជាប់ក្នុងក្រអៅបេះដូងយើងគ្រប់រូបហើយក៏ជាគំរូវីរភាពដ៏ប្រសើរសម្រាប់អ្នកបន្តវេនជំនាន់ក្រោយទៀតអាដាមចាវ៉ានីបានបន្តទៀតថាការដាក់យោធិនអាជីពទាំងពីរភេទដល់អាយុចូលសោធននិវត្តន៍មិនមែនមានតែយុទ្ធនារីនោះទេគឺមានជាបន្តបន្តដោយអនុវត្តតាមច្បាប់សោធននិវត្តន៍របស់កងយោធពលខេមរៈភូមិន្ទបានកំណត់ហើយការដាក់ឲ្យយោធិនកងទ័ពជើងគោកចូលនិវត្តន៍នៅពេលនេះក៏ជាលើកទី2ផងដែរដោយឡែកយោធិននារីដែលជាសមាជិកនៃសមាគមយេនដ័រកងទ័ពជើងគោកទោះបីខ្លាចជាជនស៊ីវិលក៏ដោយក៏សមាគមនៅតែផ្ដល់លទ្ធភាពបន្តជាសមាជិកនៃសមាគមនេះបន្តទៀតដោយគ្រាន់តែបំពេញលក្ខខណ្ឌរបស់សមាគមបានកំណត់សូមបញ្ជាក់ថារាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខដឹកនាំបាននាំមកនូវសុខសន្តិភាពពេញលេញនិងបានបញ្ចប់សង្គ្រាមផ្ទៃក្នុងក្រោមនយោបាយឈ្នះឈ្នះព្រមទាំងបានដាក់ចេញនូវការអនុវត្តកំណែទម្រង់កងយោធពលខេមរៈភូមិន្ទរួមទាំងគោលនយោបាយជាតិសំខាន់ៗក៏ដូចជាការយកចិត្តទុកដាក់អនុវត្តនូវគោលនយោបាយចំពោះយោធិនពលីពិការមរណៈបាត់បង់សមត្ថភាពការងារយោធិននិវត្តន៍អតីតយុទ្ធជននិងគ្រួសារដោយបានគោរពនិងដឹងគុណចំពោះគុណូបការៈដ៏ថ្លៃថ្លារបស់បងប្អូនចំពោះជាតិមាតុភូមិនិងប្រជាជនជាមួយនឹងការយកចិត្តទុកដាក់ដល់ស្រ័យជីវភាពរស់នៅទាំងស្មារតីសម្ភារៈថវិកាជាបន្តបន្ទាប់សម្ភារៈបម្រើការឲ្យវិស័យកងទ័ពត្រូវបានបំពាក់ជូនអង្គភាពចំនួន2បន្ថែមទៀតក្រុមការយកចិត្តទុកដាក់គិតគូរលើកិច្ចការងាររបស់យោធិនជាទូទៅពិសេសការបំពាក់សម្ភារៈបរិក្ខារឲ្យវិស័យកងទ័ពជារឿងដ៏ចាំបាច់ដែលកន្លងមក
ឯកឧត្តមមេបញ្ជាការកងទ័ពជើងគោកបានធ្វើការផ្តល់ជូនជាបន្តបន្ទាប់ដល់បណ្ដាអង្គភាពចំណុះនីមួយនីមួយការឧបត្ថម្ភគ្រឿងបរិខារយោធាទាំងនេះគឺសម្ដៅបង្កលក្ខណៈងាយស្រួលបង្កើនប្រសិទ្ធភាពការងារបំពេញដល់ការខ្វះខាតចាំបាច់ដែលឆ្លើយតបទៅនឹងកិច្ចការងារបម្រើជាតិមាតុភូមិកាលពីព្រឹកថ្ងៃទី12ខែសីហាឆ្នាំ2020ឧត្តមស្នេហ៍តោទៀនសោភ័ណវងនាយស្នាធិការរងនាយការិយាល័យការពារព្រំដែនគោកតំណាងឯកឧត្តមមេបញ្ជាការបានប្រកល់ជូនដល់វរៈស្នាតូចលេខ2តំបន់ប្រតិបត្តិការសឹករងមណ្ឌលគិរីនៅវិសុទ្ធតតងចល័តចំនួន2គ្រឿងនិងអចល័តខេនវូតចំនួន2គ្រឿងដោយឡែកកងពលតូចថ្មជើងលេខ51ក៏ទទួលបានអំណោយរបស់មេបញ្ជាការកងទ័ពជើងគោកនៅអូតូវ៉ាល់ខិចចំនួន1គ្រឿងនិងអាកុយទប់ភ្លើង UPS ចំនួន1ផងដែរជាមួយគ្នានោះឧត្តមស្នេហ៍ត្រីងួនសំអោបនាយរងការិយាល័យបំភ័នអក្សរបញ្ជាការដ្ឋានកងទ័ពជើងគោកក៏បានផ្ដល់ជូនម៉ាស៊ីនបាំងប្រែបំភ័នអក្សរ1គ្រឿងដល់កងពលតូចថ្មជើងលេខ51ផងដែរវរៈស្នេហ៍ឯសឹងទុំមេបញ្ជាការស្ដីទីកងពលតូចថ្មជើងលេខ51បានជំនួសមុខជូននាយទាហាននាយទាហានរងនិងពលទាហានទាំងអស់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះឯកឧត្តមឧត្តមស្នេហ៍ឯហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងមេបញ្ជាការកងទ័ពជើងគោកដែលជានិច្ចការតែងតែយកចិត្តទុកដាក់ដោះស្រាយគ្រប់បែបយ៉ាងជួយសម្រួលដល់កិច្ចការងារនិងការរស់នៅរបស់យោធិនគ្រប់បណ្ដាអង្គភាពគ្រួសារសពអតីតយុទ្ធជនចំនួន18គ្រួសារបានទទួលថវិកាគោលនយោបាយរបស់រាជរដ្ឋាភិបាលសមាគមអតីតយុទ្ធជនកម្ពុជាខេត្តបន្ទាយមានជ័យបានចូលរួមបើកថវិកាគោលនយោបាយធានារ៉ាប់រងសង្គមនិងប្រាក់បូជាសពជូនគ្រួសារសពអតីតយុទ្ធជនចំនួន18គ្រួសារសរុបទឹកប្រាក់ចំនួន130,813,080រៀលដែលជាថវិកាគោលនយោបាយរបស់រាជរដ្ឋាភិបាលបង្កើតឡើងក្នុងការជួយឧបត្ថម្ភគាំទ្រដល់អតីតយុទ្ធជនបន្ថែមក្រៅពីជួយធ្វើផ្ទះផ្ដល់ដីសង្គមគិច្ចផ្ដល់បានថែទាំសុខភាពនិងអត្ថប្រយោជន៍ផ្សេងៗទៀតពិធីនេះដឹកនាំដោយលោកហុងហៀននាយកបេឡាជាតិអតីតយុទ្ធជនតំណាងអាដាមវងសូតរដ្ឋមន្ត្រីក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងជាអាណាព្យាបាលបច្ចេកទេសនៃបេឡាជាតិអតីតយុទ្ធជននិងមានការចូលរួមផងដែរពីសំណាក់សមាគមអតីតយុទ្ធជនកម្ពុជាខេត្តបន្ទាយមានជ័យនិងផ្នែកពាក់ព័ន្ធមួយចំនួនទៀតលោកហុងហៀនបានចូលរួមសោកស្ដាយជាមួយក្រុមគ្រួសារសពចំពោះការបាត់បង់ភរិយាស្វាមីពីក្នុងគ្រួសារលោកក៏បានរំលឹកពីគុណតម្លៃរបស់អតីតយុទ្ធជនទាំងអស់ដែលបានខិតខំសូមបម្រើជាតិមាតុភូមិកន្លងមកលោកថានេះជាការដឹងគុណចំពោះស្នាដៃនិងការលះបង់របស់អតីតយុទ្ធជនក្នុងបុព្វហេតុរក្សាសន្តិភាពជូនប្រទេសជាតិក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីតំណាងគ្រួសារសពអតីតយុទ្ធជនបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតនិងថ្នាក់ដឹកនាំសមាគមអតីតយុទ្ធជនគ្រប់លំដាប់ថ្នាក់ដែលបានយកចិត្តទុកដាក់ជួយជ្រោមជ្រែងដល់ក្រុមគ្រួសារពួកគាត់រដ្ឋក្រីក្រក្នុងខេត្តកំពង់ធំបានទទួលការឧបត្ថម្ភពីមេបញ្ជាការកងទ័ពជើងគោកជាបន្តបន្ទាប់អំណោយរបស់មេបញ្ជាការកងទ័ពជើងគោកត្រូវបានឧត្តមស្នេហ៍តោសាមសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំបន្តនាំយកទៅប្រកល់ជូនដល់គ្រួសារអតីតយុទ្ធជនជនពិការជនចាស់ជរានិងប្រជាពលរដ្ឋមានជីវភាពលំបាកខ្វះខាតជាបន្តបន្ទាប់ឧត្តមស្នេហ៍តោសាមសុនបានឲ្យដឹងថាក្រៅពីអនុវត្តភារកិច្ចស្នូលក្នុងអង្គភាពលោកបានឆ្លៀតដឹកនាំសហការីដោយសហការជាមួយអាជ្ញាធរដែនដីនាំយកអំណោយរបស់អាដាមឧត្តមស្នេហ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកជាគ្រឿងឧបភោគបរិភោគព្រមទាំងថវិកាចែកជូនដល់ប្រជាពលរដ្ឋក្រីក្រក្នុងមូលដ្ឋានជាស្ដែងកាលពីថ្ងៃទី11ខែសីហាឆ្នាំ2020ប្រជាពលរដ្ឋចំនួន4គ្រួសារបន្ថែមទៀតនៅក្នុងភូមិរលួសឃុំបន្ទាយស្ទងស្រុកស្ទងខេត្តកំពង់ធំក៏បានទទួលការឧបត្ថម្ភពីមេបញ្ជាការកងទ័ពជើងគោកផងដែរនៅក្នុងឱកាសប្រគល់អំណោយនេះពេលនោះលោកឧត្តមស្នេហ៍តោបាននាំមកនៅពាក្យផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់អាដាមហ៊ុនម៉ាណែតនិងបានសំណូមពរដល់ប្រជាពលរដ្ឋត្រូវខិតខំពុះពារជំនះរាល់ការលំបាកប្រកបរបរទទួលទានដោយសុចរិតទៀងត្រង់ដូចជារបរកសិកម្មដាំដុះចិញ្ចឹមសត្វដើម្បីបង្កើនសេដ្ឋកិច្ចក្នុងគ្រួសារឲ្យបានប្រសើរឡើងគូរំលឹកជូនថាគិតចាប់ពីថ្ងៃទី1ខែសីហាឆ្នាំ2020នេះឧត្តមស្នេហ៍តោសោមសុនបាននាំយកអំណោយជាគ្រឿងឧបភោគបរិភោគព្រមទាំងថវិការបស់អាដាមហ៊ុនម៉ាណែតជូនដល់គ្រួសារអតីតយុទ្ធជនជនពិការជនចាស់ជរានិងប្រជាពលរដ្ឋមានជីវភាពលំបាកខ្វះខាតចំនួន28គ្រួសារបន្ថែមពីនោះក៏បានប្រកល់ផ្ទះមួយខ្នងដែលជាអំណោយរបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតជូនដល់អតីតយុទ្ធជននិងពីរខ្នងផ្សេងទៀតកំពុងសាងសង់ហើយនឹងគ្រោងប្រកល់នៅសប្ដាហ៍ក្រោយទស្សនិកជនដែលកំពុងតាមដានទស្សនាព័ត៌មាន Page Facebook ផ្លូវការកងទ័ពជើងគោកនិងអង្គភាពព័ត៌មានដៃគូសហការទាំងអស់ជាទីគោរពព័ត៌មានប្រចាំសប្តាហ៍កងទ័ពជើងគោកបានមកដល់ទីបញ្ចប់នាងខ្ញុំអនុស្នេយ៍ឯកកុងស្រីមុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនារបស់ទស្សនិកជន
នេះពេលនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមគោរពលា